បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺថ្ងៃទី15ខែ3 2026ណាបាទពាក់កណ្ដាលខែ3ហើយបងប្អូនបាទនៅក្នុងវីដេអូនេះផងដែរខ្ញុំបង្ហាញបងប្អូនពីការយកកូនមកដាំនៅលើនីសនីទី2បងប្អូនបាទហើយរងនេះគឺយើងបានលាងសម្អាតណាបងប្អូនបាទបង្ហាញបងប្អូនអួតបងប្អូនតិចបាទសារថារត់ដងខ្ញុំដាំអត់ដែលបានលាងទេបងប្អូនបាទនៅលើនីសនីទី2ក៏ដោយរងធម្មតាសម្រាប់ក៏ដោយក៏យើងដាំអត់បានលាងទេបងប្អូនណាអានេះ3សាបងប្អូន3សាហើយបានទៅយកមកលាងបងប្អូនបាទហើយកូនរបស់យើងបាទមានអីបងប្អូនដល់ពេលយើងលាងស្អាតទៅយើងធ្វើយើងចង់ដាំទេតាបាទតែបើបលីងបលូញវិញគឺយើងអត់ចង់បានអត់ចង់ដាំទេបងប្អូនណាបាទខ្ញុំជួយចិត្តធ្វើអីដែលស្អាតណាបាទតែដល់ពេលបលីងបលូញចឹងដាំទៅវាអត់ស្រួលក្នុងចិត្តណាបងប្អូនបាទដាំទៅវាមានអារម្មណ៍ថាដូចជាទៅភ្នែកទៅចិត្តណាបងប្អូនបាទតែមិនដឹងធ្វើម៉េចបងយើងកលៈទេសៈយើងទៅតម្រូវឲ្យយើងដាំអញ្ចឹងណាបាទហើយដូចជារោងនេះអញ្ចឹងបាទរោងនេះខ្ញុំអត់បានលាងដែរបងប្អូនបាទអត់បានលាងទេបងប្អូនឃើញនេះជាប់កទីបាទនេះអានេះប៉ះតាក់មិនស្មអីនេះបងប្អូននេះឃើញសិតតែកទីនេះនេះអត់បានលាងទេអញ្ចឹងមានអារម្មណ៍ថាដូចជាយើងក្មេងៗបងប្អូនអត់ល្អអត់ល្អបងប្អូនទៅអញ្ចឹងណាបាទហើយដូចនៅខាងនេះអីហ្នឹងអានេះខ្ញុំដាំបានមិញបាទដាំមិញខ្ញុំបានដាំបានខ្លះហើយនៅខ្ញុំដាំបាន3ថ្ងៃមុនបង3ថ្ងៃមុនណាបាទ3ថ្ងៃមុនខ្ញុំដាំបានចាប់ដើមមុំហើយកូនណាបាទចាប់ដើមឡើងហើយមានទុយមានធំបងប្អូនកុំឆ្ងល់ណាបាទដោយសារកូនយើងខែនេះវាមិនសូវធំស្មើដូចខែត្រជាក់ទេបងប្អូនខែនេះវាខែក្តៅអញ្ចឹងយើងលើដល់ពេលយើងដាំយើងរើសតែណាធំដាំមុនទៅបាទយើងរើសណាធំដាំមុនណាអាណាទុយទុកក្រួយទៅចាស់បានកូនខ្ញុំដាំនៅលើរងសម្រាប់កូនខ្ញុំបន្លែវាធំស្មើគ្នាណាបាទយើងមានកូននៅលើថ្នាលចេះវាងាយរើសទេបងប្អូនងាយរើសយកអាណាធំទៅដាំមកអាណាទុយមិនយកទៅទេអញ្ចឹងណាអាទុយចាំក្រោយបាទទុយចាំក្រោយគេទៅបាទហើយមានធំបាទបដោះពូប្រែនោះមិនទេបងមានធំចៃដោយសារកូនយើងបដោះធម្មតាតើធំដកដាច់រឹសអញ្ចឹងណាអញ្ចឹងវាអាចនឹងធំទៅមុនក្រោយយ៉ាងអីបងប្អូនបាទបងប្អូនថ្ងៃនេះអាកាសធាតុត្រជាក់បងប្អូនត្រជាក់ខ្លាំងណាបងប្អូនត្រជាក់ខ្លាំងជាក់មិនដល់ថ្នាក់អសូរទេបើតែប៉ះទឹករៀងត្រជាក់ដែរចង់ស្ពឹកដៃដែរនេះបាទលាងធុងលាងអីណាបាទត្រជាក់ចម្លែកបងប្អូនយប់មិញហ្នឹងឃើញគេផុសនៅsocial media ហ្នឹងគេថានៅត្បូងឃ្មុំភ្លៀងបាទនៅពេញក៏ភ្លៀងដែរណាយប់ទី14បងប្អូនយប់ទី14អញ្ចឹងហើយវាធ្វើឲ្យនៅតំបន់ផ្សេងហ្នឹងវាចុះត្រជាក់ដែរបងប្អូនវាចុះត្រជាក់អញ្ចឹងណាបាទវាចម្លែកដែរបងប្អូន100ឆ្នាំធ្លាប់តែខែនេះវាក្តៅខ្លាំងណាបាទធ្លាប់តែខែនេះវាក្តៅខ្លាំងបងប្អូនដល់ពេលខែ3នេះវាត្រជាក់វិញបងប្អូនវាចម្លែកម្យ៉ាងដែរវាអំណោយផលសម្រាប់យើងដែរក្នុងការដាំបន្លែបងប្អូនណាបាទវាធ្វើបន្លែយើងវាល្អដែរបាទបើមុនខែនេះរួញបងប្អូនបាទប៉ុន្តែយើងអត់តន់អាចថាក៏លោដល់ចុងខែ3ដើមខែ4នេះវាអត់ភ្លៀងណាបាទអញ្ចឹងវាយើងអត់អាចកំណត់បានដែរថាតើវាអាចនឹងយ៉ាងណាបងប្អូនណាបាទតែវាសំខាន់គឺពេលនេះគឺល្អអាកាសធាតុណាបាទត្រជាក់បងប្អូនបាទវីដេអូនេះខ្ញុំអត់មានវ័យទេបងប្អូនគ្រាន់តែបង្ហាញបងប្អូនពីការសម្អាតរងទេបាទសម្អាតរងនៅពេលដែលយើងដាំរងស្អាតយើងមានអារម្មណ៍ថាជឿជាក់ដែរចង់ដាំបងប្អូនស្អាតណាបាទតែបើសិនជាយើងលាងអត់បានស្អាតយើងអត់បានសម្អាតទេដាំទៅក៏អត់មានទំនុកចិត្តហើយក៏អត់សូវគេថាអត់សូវសប្បាយចិត្តនឹងការធ្វើរបស់យើងណាបងប្អូនបាទដូចនេះអញ្ចឹងបងប្អូនណាយើងអត់សូវសប្បាយចិត្តទេនឹងការធ្វើរបស់យើងវាអត់សមរម្យណាបើទិញថប់តែយើងធ្លាប់តែស្អាតណាបាទធ្លាប់តែស្អាតដល់ពេលយើងអត់បានស្អាតទៅមានអារម្មណ៍ថាដូចជាអត់ស្រួលក្នុងចិត្តណាបងប្អូនណាបាទវាអញ្ចឹងដែរនេះមិនធ្លាប់តែដាក់បេះអញ្ចឹងណាបាទ
មានបងប្អូនគាត់ comment លើ YouTube របស់ខ្ញុំនៅលើ Facebook page អញ្ចឹងណាបាទចាំខ្ញុំបកស្រាយជូនណាតើតើនឹងការ comment បាទវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានបំណងចង់ប្រឹក្សាតើតើនឹងការដាំបន្លែលើប្រព័ន្ធទឹកនេះបាទធ្វើផ្ទះសំណាញ់ក្តីធ្វើរោងបន្លែហៃដ្រូក្តីបាទបងប្អូនអាចប្រឹក្សាបានណាតាមលេខ Telegram 092 29 89 82ណាបងប្អូនបាទអរគុណបាយបាយចំណាងល្អ